នៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីហេតុផល7យ៉ាងហេតុអ្វីបានជាអ្នកមិនអាចខ្លាយជាអ្នកមានមនុស្ស 97% គឺមានបញ្ហាហិរញ្ញវត្ថុមានតែមនុស្ស 3% ប៉ុណ្ណោះដែលជោគជ័យនៅក្នុងផ្នែកហិរញ្ញវត្ថុស្វាគមន៍មកកាន់ Channel Success Review ដែលយើងនិយាយអំពីផ្នត់គំនិតអាជីវកម្មនិងចំណេះដឹងហិរញ្ញវត្ថុបើបងប្អូនចូលចិត្តចំណេះដឹងទាំងអស់នេះសូម like ហើយ share ទៅមនុស្សដែលអ្នកស្រឡាញ់ឬចុច subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីកុំឲ្យខកខានការទស្សនាវីដេអូនៅក្រោយតើហេតុអ្វីទៅបានជាមនុស្ស 97% មិនទទួលបានភាពជោគជ័យផ្នែកហិរញ្ញវត្ថុទី1អ្នកមិនគិតថាលុយគឺសំខាន់នៅពេលដែលអ្នកគិតថាលុយមិនសំខាន់លុយនឹងមិននៅជាមួយអ្នកនោះទេលុយជួយយើងបានច្រើនលុយជួយថែរក្សាគ្រួសាររបស់យើងជួយឲ្យគ្រួសារយើងមានសុវត្ថិភាពលុយជួយឲ្យយើងរស់នៅក្នុងជីវិតដ៏ប្រសើរលុយគឺធ្វើឲ្យជីវិតរបស់យើងកាន់តែមានភាពងាយស្រួលឧទាហរណ៍ថាលុយគឺជាប្តីឬក៏ប្រពន្ធរបស់អ្នកនៅពេលដែលអ្នកនិយាយថាអ្នកមិនសំខាន់ទេសម្រាប់ខ្ញុំពួកគេនឹងមិននៅចិត្តយើងនោះទេលុយក៏ដូចគ្នាដែរទី2សាលាមិនបានបង្រៀនអ្នកអំពីលុយនៅពេលដែលអ្នកទៅសាលាអ្នករៀនអំពីមូលដ្ឋានគ្រឹះវិទ្យាមូលដ្ឋានគ្រឹះគណិតវិទ្យាមូលដ្ឋានគ្រឹះរូបវិទ្យាប៉ុន្តែមិនមានមូលដ្ឋានគ្រឹះលុយវិទ្យានោះទេសាលាត្រូវបានរចនាប្រព័ន្ធមកឲ្យអ្នករស់នៅឲ្យមានសុវត្ថិភាពហើយធ្វើការឲ្យគេអស់មួយជីវិតឧទាហរណ៍ដូចជាគ្រូបរិញ្ញាសាស្ត្រាចារ្យពួកគាត់មិនមាននោះទេទី3ឪពុកម្ដាយរបស់អ្នកមិនបានបង្រៀនអ្នកអំពីលុយហើយនឹងតើលុយវាដំណើរការយ៉ាងដូចម្តេចមនុស្ស 97% មិនត្រូវបានបង្រៀនអំពីលុយនិងរបៀបនៃការរកលុយទេលុះត្រាតែអ្នកកើតនៅក្នុងគ្រួសារដែលមានទ្រព្យសម្បត្តិឬក៏គ្រួសារដែលជាអ្នករកស៊ីអ្នកនឹងបានរៀនអំពីលុយហើយនឹងវិធីសាស្ត្រថាតើលុយដំណើរការយ៉ាងដូចម្តេចហើយអ្នកត្រូវបានបញ្ចូលទិន្នន័យខុសទេបញ្ចូលនូវជំនឿខុសឪពុកម្ដាយរបស់អ្នកមិនមានជំនឿដ៏ត្រឹមត្រូវនិងផ្នត់គំនិតដែលល្អដើម្បីបង្រៀនអ្នកនោះទេទី4អ្នកមិនត្រូវបានបង្រៀនឲ្យរកលុយក្រៅពីធ្វើការងារគេនោះទេនៅពេលដែលអ្នកនៅជាយុវវ័យអ្នកចង់រកលុយអ្នកចង់ទិញរបស់របរប្រើប្រាស់ចង់បានទូរស័ព្ទថ្មីដំបូងមានតែអ្នកទទួលបាននោះគឺទៅរកការងារធ្វើទៅតើអ្នករកលុយដោយរកការងារយ៉ាងដូចម្តេចលុយមិនមែនបានមកតែពីការធ្វើការនោះទេរូបមន្តរបស់លុយនេះគឺលុយកើតចេញពីការបង្កើតនៅផលិតផលឬក៏គុណតម្លៃសម្រាប់ទីផ្សារឧទាហរណ៍ថាអ្នកលក់ផលិតផលឬក៏គំនិតឬក៏ជំនាញណាមួយឲ្យទីផ្សារឲ្យអ្នកដទៃដែលត្រូវការជំនួសឲ្យគ្រាន់តែយកពេលវេលារបស់យើងដោះដូរនឹងលុយមូលហេតុទី5នោះគឺប្រព័ន្ធផ្សព្វផ្សាយនិងអ្នកផ្សព្វផ្សាយចង់ឲ្យអ្នកចំណាយលុយទិញរបស់របរប្រើប្រាស់ហេតុអ្វីបានជាគេចង់ឲ្យអ្នកទិញរបស់ប្រើប្រាស់ច្រើននៅពេលដែលអ្នកទៅផ្សារឬនៅក្នុងទីប្រជុំជនអ្នកតែឃើញផ្ទាំងផ្សព្វផ្សាយជាច្រើនជុំវិញខ្លួនរបស់អ្នកគឺថាអ្នកទៅកន្លែងណាក៏ឃើញការផ្សព្វផ្សាយទាំងនោះគឺឲ្យអ្នកដកលុយពីហោប៉ៅរបស់អ្នកឲ្យគេហើយនឹងប្រព័ន្ធផ្សព្វផ្សាយជាច្រើនបង្រៀនអ្នកអំពីវិធីសាស្ត្រចំណាយលុយបើសិនបើអ្នកគ្មានលុយទេគេឲ្យអ្នកខ្ចីទៅទៀតចង់បានទូរស័ព្ទថ្មីបងរំលោះចង់បានឡានថ្មីបងរំលោះចង់បានម៉ូតូថ្មីបងរំលោះចង់បានផ្ទះថ្មីបងរំលោះកាលណាអ្នកចំណាយកាន់តែច្រើនអ្នករំលោះកាន់តែច្រើនអ្នកនឹងត្រូវបានគ្រប់គ្រងដោយប្រព័ន្ធផ្សព្វផ្សាយគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឬក៏ធនាគារអ្នកត្រូវតែធ្វើការរលួយដើម្បីបង់ឲ្យគេជានិច្ច6អ្នកមានផ្នត់គំនិតអវិជ្ជមានចំពោះអ្នកមានហេតុអ្វីនៅពេលដែលអ្នកនៅក្មេងអ្នកត្រូវបានប្រព័ន្ធផ្សព្វផ្សាយលៀងខួរក្បាលរបស់អ្នក
ត្រូវបានឪពុកម្ដាយរបស់អ្នកត្រូវបានមិត្តភក្តិរបស់អ្នកប្រាប់អ្នកជានិច្ចជារៀងរាល់ថ្ងៃស្ទើរតែគ្រប់ពេលថាអ្នកមានគឺលោភលន់កំណាញ់ក្អេងក្អាងអ្នកមានគឺធ្វើបាបអ្នកក្រហើយនៅពេលដែលអ្នកជឿថាអ្នកមានអាក្រក់អ្នកមានលោភលន់អ្នកមានក្អេងក្អាងអ្នកមានអំនួតអ្នកមានគឺខូខើដូច្នេះយ៉ាងម៉េចទៅអ្នកមិនចង់ខ្លាចជាមនុស្សម្នាក់នៅចំណោមពួកគេទេហើយអ្នកធ្វើឲ្យខ្លួនរបស់អ្នកក្រពីព្រោះអ្នកមិនចង់ឲ្យអ្នកដទៃគិតថាអ្នកនឹងលោភលន់អ្នកនឹងអាក្រក់អ្នកនឹងកំណាញ់សំណួររបស់ខ្ញុំចង់សួរថាតើវាពិតអត់តែខ្ញុំនិយាយហ្នឹងហើយបើសិនជាការពិតអ្នកគ្មានថ្ងៃខ្លាចជាអ្នកមានទេ7អ្នកមិនមានទំនួលខុសត្រូវពេញលេញទៅលើអនាគតហិរញ្ញវត្ថុរបស់អ្នកមនុស្ស 97% ចូលចិត្តអូនត្អែចូលចិត្តធ្វើជាជនរងគ្រោះនៃបញ្ហានៃឧបសគ្គនៃស្ថានភាពចូលចិត្តចង្អុលដាក់អ្នកដទៃប៉ុន្តែអ្នកមិនបានដឹងថានៅពេលដែលអ្នកចង្អុលទៅអ្នកដទៃមានម្រាមដៃ3របស់អ្នកបានចង្អុលរបស់អ្នកច្រើនជាងម្រាមដៃដែលអ្នកចង្អុលទៅអ្នកដទៃបើសិនបើអ្នកចង់ខ្លាយជាអ្នកមានលុះត្រាតែអ្នកមានទំនួលខុសត្រូវពេញលេញនៅក្នុងជីវិតរបស់អ្នកទៅតែខ្ញុំនឹងធ្វើអ្វីម្យ៉ាងខ្ញុំចង់ឲ្យអ្នកគិតអំពីតើអ្នកបានចំណាយពេលមើលទូរទស្សន៍ប្រហែលម៉ោងក្នុងមួយថ្ងៃអ្នកចំណាយពេលលេង Facebook ប្រហែលម៉ោងក្នុងមួយថ្ងៃចំណាយពេលនិយាយទូរស័ព្ទប្រហែលម៉ោងក្នុងមួយថ្ងៃដែលអត់ប្រយោជន៍ហ្នឹងហើយប្រៀបធៀបជាមួយនឹងតើអ្នកចំណាយពេលរៀនអំពីហិរញ្ញវត្ថុប្រហែលម៉ោងក្នុងមួយថ្ងៃចំណាយពេលរៀនអំពីថាតើលុយវាដំណើរការយ៉ាងណាបណ្ឌិតបើសិនបើអ្នករកឃើញថាអ្នកចំណាយពេលលេង Facebook ចំណាយពេលមើលទូរទស្សន៍ច្រើនជាងចំណាយពេលរៀនអំពីហិរញ្ញវត្ថុអាជីវកម្មហើយនឹងលុយអ្នកត្រូវផ្លាស់ប្ដូរហើយមានទំនួលខុសត្រូវនៅក្នុងជីវិតរបស់អ្នក 100% មនុស្សភាគច្រើនចំណាយពេលពេញមួយជីវិតរបស់គេធ្វើការដើម្បីលុយប៉ុន្តែគេមិនដែលចំណាយពេលសូម្បីតែ 2-3 ម៉ោងនៅក្នុងជីវិតរបស់ពួកគេរៀនអំពីវិធីសាស្ត្រនៃការរកលុយនិងប្រើប្រាស់លុយឲ្យធ្វើការឲ្យគេបើសិនបើអ្នកមិនចង់ឲ្យដូចជាមនុស្សភាគច្រើនត្រូវធ្វើជាមនុស្ស 3% ចុច Subscribe Channel នេះហើយដាក់រូបកណ្ដឹងដើម្បីស្វែងរកអំពីវិធីសាស្ត្រដូច្នេះនេះគឺជាមូលហេតុ7យ៉ាងដែលធ្វើឲ្យអ្នកមិនអាចក្លាយជាអ្នកមានតើហេតុផលអ្វីទៅដែលធ្វើឲ្យអ្នកមិនអាចក្លាយជាអ្នកមានចុះ comment នៅខាងក្រោមបងប្អូនគ្នាអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូលើកក្រោយបើបងប្អូនចូលចិត្តវីដេអូនេះសូមជួយ like comment ហើយ subscribe រួចដាក់សញ្ញាកណ្ដឹងដើម្បីកុំឲ្យខកខានការទស្សនាវីដេអូលើកក្រោយ